ខ្ញុំបកានាថ្មភាពដែលជាប្រសង់មួយអង្គនៅក្នុងវត្តកោះស្លាស្រុកតកៅខេត្តព្រះត្រពាំងកម្ពុជាក្រោមក៏សូមទឹកចិត្តបវរណាសប្បុរសជនប្រុសស្រីគ្រប់រូបទាំងអស់ដែលនៅក្នុងប្រទេសក្តីនិងក្រៅប្រទេសក្តីដែលមានបំណងចង់ចូលរួមចំណែកវិភាគទានឬក៏ចូលរួមជាថវិកាដើម្បីជួយវិស័យអប់រំសិក្សារៀនសូត្រអក្សរសាស្ត្រខ្មែរនៅដែនដីខ្មែរកម្ពុជាក្រោមដូចជាវត្តដតេយ៍ដតេយ៍ផ្សេងទៀតក្នុងនោះមានវត្តកោះស្លាជាដើមដែលបងប្អូនអាចមានសទ្ធាឬក៏អាចចូលរួមជ្រោមជ្រែងគ្រប់គ្រងនៅវិស័យសិក្សារៀនសូត្រអក្សរសាស្ត្រខ្មែរព្រោះថានៅដែនដីខ្មែរក្រោមការសិក្សារៀនសូត្រអាស្រ័យទៅលើវត្តអារាមហើយប្រសងជាអ្នកបង្ហាត់បង្រៀនអញ្ចឹងបើសិនជាពុកម៉ែបងប្អូនទាំងអស់មានសទ្ធាច្រាស់ថ្លាសូមអញ្ជើញចូលរួមដោយសេចក្តីសោមនស្សរីករាយ